បន្តទៅព័ត៌មានជាបន្តទូរទស្សនីយកម្មយើងទៅមើលខាងអន្តរាយបរដ្ឋានគឺបានរកឃើញដែនជំងឺរោគសត្វប្រៃនៅភូមិណាមលាអាចបង្កើតបានទៅជាតំបន់តិចតូចសុខភាពជាតិនបាន24កន្លែងក្រមការងារជំនាញនៃនាយកដ្ឋានជីវៈចម្រុះរបស់ក្រសួងបរដ្ឋាននិងជំនាញទៅពពន់បានសិក្សារកឃើញដែនជំងឺរោគសត្វប្រៃភូមិណាមលាស្ថិតនៅក្នុងភូមិសាសខេតមណ្ឌលគិរី មានតំបន់ដែលអាចបង្កើតជាតំបន់ទេសចរធម្មជាតិបានយ៉ាងតិចចំនួន17ទីតាំងដែលតន្ទឹងនឹងវបត្តិធរនឹង24កន្លែងជាទឹកជ្រោះព្រមទាំងទីតាំងសំខាន់សំខាន់នៃស្ថានប្រព័ន្ធមួយចំនួនថែមទៀតអាយ៉ដាមនេតភេត្រារដ្ឋលេខាធិការនឹងជាណែនាំពាកក្រសួងបរិស្ថានបានបញ្ជាក់ថាថ្មីថ្មីនេះក្រុមមន្ត្រីជំនាញរបស់នាយកដ្ឋានជីវៈចម្រុះនៃក្រសួងបរិស្ថានសហការជាមួយនឹងអ្នកជំនាញផ្នែកសេដ្ឋកិច្ចសង្គម អ្នកជំនាញផ្នែកសត្វនិងរុក្ខជាតិនិងមន្ត្រីរដ្ឋបាលខេត្តមណ្ឌលគិរីក្រោមការគាំទ្រពីគម្រោង Campus បានសិក្សាពីសកលអនុពលនៃដែនជម្រកសត្វព្រៃភ្នំណាមលាដើម្បីត្រៀមស្នើសុំដាក់ចូលជាសួន protected ក្នុងអង្គការ UNESCO ជាលទ្ធផលនៃការសិក្សាបឋមរបស់ក្រមមន្ត្រីជម្រោះបានបង្ហាញថានៅក្នុងដែនជម្រកសត្វព្រៃភ្នំណាមលាមានដំឡៃអភិរក្សដ៏មហាសាលសម្រាប់បំរើ ទៅដល់ការស្រាវជ្រាវប្រគពប្រសាការសិក្សាសរតបផែនដីជីវៈចម្រុះនិងវប្បធម៌ជនជាតិដាំភីតិចទាំងនៅក្នុងតំបន់និងពិភពលោកទន្ទឹមនឹងនេះក្រមមន្ត្រីជំនាញក៏បានរកឃើញមានតំបន់ដែលអាចបង្កើតបានទៅជាតំបន់ទេសចរយ៉ាងហោចណាស់ចំនួន17ទីតាំងដែលតេតតងទៅនឹងវប្បធម៌និង24ទីតាំងផ្សេងទៀតជាកន្លែងទឹកជ្រោះព្រមទាំងទីតាំងសំខាន់សំខាន់នៃស្ថានប្រព័ន្ធមួយចំនួនទៀតផង បានយោងតាមរបាយការណ៍នៃការសិក្សាបឋមបានបង្ហាញថាទីមួយគឺដែនជំរកសัตว์ប្រៃភ្នំឡាំលាមានតម្លាយអភិរក្សដ៏មហាសាលសម្រាប់បំរើដល់ការស្រាវជ្រាវភូគព្ភសាស្ត្រ ជីវៈចម្រុះនឹងវប្បធម៌ជនជាតិដើមភាគតិចទី2គឺតំបន់ភ្នំណាមលៀនេះគឺមានសក្តានុពលសម្រាប់ការស្រាវជ្រាវបែបវិជាសាស្រ្តពីប្រវត្តិរបស់សេឡានិងប្រវត្តិនៃចលនារបស់ពិភពលោកទី3គឺមានសម្បត្តិធនធានធម្មជាតិដូចជាសัตว์ប្រៃនិងរុក្ខជាតិកម្រកម្រជាច្រើនប្រភេទនិងទឹកជ្រោះជាច្រើនកន្លែងដែលស្ថិតនៅក្នុងតំបន់ដាច់ស្រយាលទី4គឺមានតំបន់ដែលអាចបង្កើតជាតំបន់ទេសចរធម្មជាតិចំនួន17ទីតាំងដែលតក្កតងទៅនឹងវប្បធម៌ក្នុង20 ទីតាំងជាទឹកជ្រោះប្រ ोम ទាំងទីតាំងសំខាន់ៗនៃស្ថានប្រព័ន្ធមួយចំនួនទៀតទី5គឺសាធារណជននិងភៀកគីពពាន់ទាំងអស់គឺការគាំទ្រ100%នៅក្នុងការចុះបញ្ជីដែនជំរកសត្វព្រៃភ្នំណាមលានេះជាសួនភូគុមសាដោយនៅក្នុងនោះពជាប្រតមូលដ្ឋានប្រមាណជា72%ក៏បានគាំទ្រហើយនឹងត្រៀមខ្លួនចូលរួមសកម្មភាពនានាដែលស្នើឡើងដោយក្រសួងបរតានផងដែរទី6ក្រោយពីចុះបញ្ជីជាសួនភូគុមសាដែនជំរកសត្វព្រៃភ្នំណាមលាអាចនឹង คล้ายទៅជាទីចាប់អារម្មណ៍របស់អ្នកស្រាវជ្រាវលើពិភពលោកមកសិក្សាស្រាវជ្រាវនឹងអាចคล้ายទៅជាទីតាំង eco-tescho ដែលទទួលបានជាអន្តរជាតិអ៊ីដាមដេតភេត្រាបានបន្តបន្ទាមថាក្រៅពីបាទលទ្ធផលដោយតែបានបញ្ជាក់ខាងលើនៅមានការប្រមូលនិងកំណត់អត្តសញ្ញាណប្រភេទសត្វនិងរុក្ខជាតិជាច្រើនប្រភេទផ្សេងទៀតដែលមានដូចជាថនិកសត្វធំចំនួន7ប្រភេទពពួកប្រជិយចំនួន14ប្រភេទ បាក់ស្័យចំនួន97ប្រភេទល្មូននិងថលចេកបាទចំនួន38ប្រភេទនិងសัตว์អិតក្នុងទឹកបានប្រមូលជាសំណាក់ចំនួន1890និង54បំពុងតូចចំនួន97ហើយលើពីនេះក៏មានប្រភេទសัตว์និងរុក្ខជាតិ6មួយចំនួនដែលស្ថិតនៅក្នុងការសង្ស័យដែលអាចជាប្រភេទថ្មីសម្រាប់ពិភពលោកនិងជាកំណត់ត្រាថ្មីសម្រាប់ប្រទេសកម្ពុជាព្រមទាំងប្រភេទដែលเติบ មានបាទសម្ណាក់ដំបងសម្រាប់ប្រទេសកម្ពុជាផងដែរបាទអញ្ចឹងបាទគឺមានវិសាលភាពធំធេងណាស់នៅក្នុងការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រក៏ដូចជាអ្នកជំនាញដែលត្រូវតែបតនៅលើទឹកដីនៃខេត្តមណ្ឌលគិរីបាទនៅក្នុងដែនជម្រកសត្វប្រិយភ្នំណាមលាដែលអាចបង្កើតទៅជាទីតាំងស្រាវជ្រាវជ្រាវប្រកបប្រស័ពផងអាចបង្កើតទៅជាតំបន់ទេសចរដ៏មានសក្តានុពលផងនៅក្នុងទឹកដីនៃខេត្តមួយនេះបាទ